តាសំណួរអ្វីដែលអ្នកចង់សួរបំផុតទៅកាន់ធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុគឺដូចគេថាខ្ញុំដាក់លុយក្នុងធនាគារមួយអញ្ចឹងតើក្នុងតម្លៃការប្រាក់ដែលខ្ញុំទទួលបានហ្នឹងប្រមាណភាគរយពីធនាគារមកធនាគារហ្នឹងធ្លាប់យកចឹងដឹងចិត្តដឹងខ្លាំងគ្នាចាជួយផងនិយាយទៅខ្ញុំមិនដែរទៅស្ងើមកក្នុងពេលថ្មីថ្មីនេះអ្នកមានបានជួបពិភាក្សាជាមួយធនាគារឬអ្នកផ្ដល់សេវាហិរញ្ញវត្ថុដែរឬទេចង់ដឹងបន្ថែមទៀតមែនទេសូមចូលទៅកាន់បណ្ដាញ Facebook www.facebook.com/talkmoneyinfo តោះនិយាយពីលុយ